ដែលមួយកន្លែងកំពុងបំផ្លាញផ្លូវជាច្រើនខ្សែនៅក្នុងក្រុងប៉ោយប៉ែតប្រជាពលរដ្ឋក្នុងក្រុងប៉ោយប៉ែតបានបន្តការរិះគន់ចំពោះអាជ្ញាធរថាគ្មានវិធានការចេះតែបណ្តេញបណ្តោយឲ្យរថយន្តធំៗរបស់ក្រុមហ៊ុនឯកជនដឹកដីចេញពីដណ្តើមមួយកន្លែងក្នុងសង្កាត់ផ្សារកណ្តាលបង្កឲ្យផ្លូវជាច្រើនខ្សែត្រូវបានបំផ្លាញនិងបាក់ដីប៉ះពាល់ដល់ដីកម្មសិទ្ធិអ្នកដទៃ បតាមប្រជាពលរដ្ឋបានលើកឡើងថារណ្ដៅដីដ៏ធំមួយកន្លែងដែលកំពុងធ្វើសកម្មភាពជីកកកាយដឹកយកអាចដីលក់យ៉ាងសកម្មនោះគឺស្ថិតក្នុងភូមិទួលពងរមានម្ចាស់រណ្ដៅឈ្មោះតាំងភិញភៀវបាននឹងកំពុងជីកយ៉ាងជ្រៅមិនត្រឹមតែធ្វើឲ្យបាក់ដីប៉ុណ្ណោះនោះទេគឺបានបំផ្លាញទាំងផ្លូវជាតិទៀតជាស្ដែងដូចជាផ្លូវមួយខ្សែដែលស្ថាបនាឡើងដោយអង្គការសូអា ទីភូមិប្រជាធំទៅភូមិអូរឫស្សីគឺត្រូវបានបំផ្លាញទាំងស្រុងមិនអាចធ្វើដំណើរបានដោយសារតែការដឹកជញ្ជូនរបស់រថយន្តដឹកដីទាំងនោះតកតងនឹងករណីនេះលោកគៀតហុលចៅសង្កាត់ផ្សារកណ្ដាលបានបញ្ជាក់ទទួលស្គាល់ថាសកម្មភាពទាំងនោះពិតជាបានបង្កមានការខូចផ្លូវនិងហុយដីប៉ះពាល់ដល់ប្រជាពលរដ្ឋមែនតែខាងលោកតែលោក តែងតែឲ្យខាងក្រុមហ៊ុនដឹកដីបាញ់ទឹកស្រោចនិងជួសជុលផ្លូវដែលរងការខូចខាតជាបណ្ដាបណ្ដាហើយដែលឡៃចំពោះរណ្ដៅដីវិញដើមឡៃមិនមានច្បាប់ទេតែបច្ចុប្បន្ននេះខាងក្រុមហ៊ុនកំពុងរត់ច្បាប់ហើយតែពុំទាន់ដឹងថាបានឬនៅជាមួយគ្នាដែរលោកតាំងភិញភឿជាម្ចាស់រណ្ដៅដីក៏បានរំលឹកថាតាំងពីក្រុមហ៊ុនរបស់លោកចាប់ផ្ដើមកាយដីមកគឺបានជួយធ្វើផ្លូវនិងដោះស្រាយផលប៉ះពាល់ដល់ប្រជាពលរដ្ឋមិនឲ្យប្
ยกอันลุนี่คือกันลองมกลกไอลุฮะจ้ะจีได้จ้ะยกอันได้ลุจ้ะกันลองมกคือลูกโกสมสารีตอภิบาลแค่บันตีมินเจบันลบบำบัดมันอ้อยเมียนกากายได้พนมเฟอร์อาชีพกรรมโดยโฮดดอกกลายมกเมียนกากำนัดยกเลยปีรถยนต์ดักได้ดับใบรีบจำสินดับถนอกขาดกล่องหายเตยบานกิมือเคยท้ากรมหุ้นไอเดชนแต่งลูกบานบ่งไว้ปีกาจีได้พนมหมกจีได้สายได้ติ้งปีเนสล็อกหนึ่งเฟอร์อาชีพกรรมกรุ๊ปตีกันไหล